មកស្រោបស្រោបស្រោបអីស្រោបអីគេស្រោបអត់ជួយឲ្យមកពេញភ្លើភ្លើអញហ្នឹងឯងទៅស្រោបស្រោបស្អីស្រោបអនាម័យហ្នឹងអញចាំមិនដឹងស្រោបអនាម័យឯងអានឹងពាក់កំអោឆ្លងរោគអីអើឯងនិយាយថាស្រោបអនាម័យអីឯងមិនធ្វើឲ្យទៅជួយឲ្យបានស្រោបឆាត់ន ិយាយប្រុសប្រុសអីក៏គេនិយាយថាពាក្យកាច់គេយល់ឬប្រុសអញមិនយល់ខ្ញុំមិនដឹងទេដល់សោមណាម៉េចក្រាវាលនៅម៉ាត់ឯងគេថតជាប់ឃើញហ៎អូអញចេះខ្មាស់គេដែរចុះអីអីចុះចេះខ្មាស់គេចុះអារឿងស្រោមគេប្រើទូទៅឯងឥឡូវបើសិនជាបងឯងណែណែណែទៅទៅយកខ្ញុំវិញបើខ្មាស់គេអត់អញប្រាប់គេថាបងខ្ញុំទិញសោមណាម៉េចទៅប្រើយកទៅពាក់ខ្ញុំណាក់មីក្រូស្រែកមកទៅអញមិនស្រែកអីឯងមកដល់មិនយកទៅប្រាប់បានមិនយកទៅពាក់លេងឯណាអើយើងទៅនិយាយឯងក្រាវាចឹងកាត់អើឯងយកតែពាក់លេឯងយកតែពាក់ចោលធ្វើប្រុសអត់ស្គាល់សមក៏គេនិយាយពាក់កាត់តែមិនអត់ស្រោមគេយល់ហើយអញមិនយល់អើយមនុស្សខ្លះមនុស្សប្រុសខ្លះក៏គេនិយាយប៉ុណ្ណឹងគេយល់ហើយបើក៏លោកឯងមកម៉េចអញមិនយល់ហីមកបើឯងមកដល់ស្រោមស្រោមអញស្គាល់ហើយច្បាស់ច្បាស់មកគេនិយាយកាត់គេនិយាយកាត់តែស្រោមមកដល់គាត់មកទិញស្រោមខុសច្បាប់ប៉ូលីសចាប់ទេអាគាត់មកធ្វើលបលបមកគេយល់ទេអូឯងចេះខ្មាស់គេដែរមកឯងលឺលឺហីមកមិនចេះខ្មាស់ងាប់បានមុខបាំងហើយទិញទៅមលុកគេមែនស្រោមហ្នឹងអត់មានទិញទៅមលុកគេបាត់មលុកគេចាំមិនទិញស្រោមមកណាតែមិនទិញស្រោមមកទៅមលុកកើតខ្លែងលក់វាមានជីវិតត្រឹមត្រូវដែរដល់ពេលឯងមកធ្វើសៅសៅកាយកាអញយល់វាមិនដែរលើមនុស្សខ្លាមនុស្សប្រុសគេនិយាយប្រមាត់ប៉ុណ្ណឹងគេយល់គេចោលផាច់គេយកខ្លួនឯងបាត់អីនោះប្រុសត្រឹមត្រូវមកឈប់មកតោតាមក្បោលក្បាលមិនទិញស្រោមធ្វើអ្នកលក់ខ្ញុំចេះមកបដៅប្រុសត្រឹមត្រូវតើតមានស្រីច្រើនទៅវាល្អខ្ញុំគាត់ណាប្រាស្រោមចិត្ត 100% ស្រីខ្ញុំមិនតិចអើស្រីណាបានឲ្យធ្វើប្រពន្ធនឹងអាលាយអាហេពួកឯងក្រោយណាគេបានធ្វើអីក៏ប្របាក់ដែរបើធ្វើមនុស្សប្រុសស្គាល់ស្រោមហងចូលឡាអាណាស្រោមនៅណារីទៅធ្វើអ្នកលក់អត់អត់ដឹងស្រោមលក់នៅបន្ទប់មនុស្សណានេះអាងាប់ឯងស្រោមមកឯងចូលស្មារបរិយយកអញដឹងធ្វើមនុស្សប្រុសល្ងងដោយលោកឯងលើកក្រោយក៏បានខ្ញុំជប់មុខហើយក៏មកកន្លែងអញមកនេះមកកន្លែងអញជួបមុខទៀតហើយប្រើស្រួយខ្ទុះស្រោមឆ្លងកាត់អេតងប់អាងប់អូអានឹងស្រោមអញលក់មកជីវិតអត់ដឹងសោះមិនដល់បរិយមែនតាប៉ាថ្ងៃនេះកូននាំអនាគតឲ្យកូនគិតថាជីវិតរបស់កូនមកជួបប៉ាហើយដីវិលមែនណាមួយជាភាពរៀបសាបើបានធ្វើចៅភាសានឹងសบายយ៉ាងណាម៉ែស្រោមម៉ាត់យើងវាមកយកអស់ហើយតើខ្ញុំទិញឲ្យប៉ាខ្ញុំតើ